បាយនៅ ញ៉ាំបាយហើយឯងបងប្អូនឥឡូវដាច់ភ្លើងអត់មានទឹកងូតទេនេះសុខចិត្តញ៉ាំបាយមុនងូតទឹកហ៎បងប្អូនអើយឥឡូវដាច់ភ្លើងអញ្ចឹងវាមកឡាយលក់ផលិតផលទៀតហើយបងប្អូនចាបងប្អូនចង់បានស្បែកចាស្បែកដែលលាបលេឆាប់ចូលឆាប់សបងប្អូនអាចចាប្រើជាមួយ scrub ចលៈបានណាបងប្អូនធានាបងប្អូនចា scrub អត់មានប៉ះពាល់អីទាំងអស់បងប្អូនធានាអឺឈ្ងុយបល័យខ្លាំងមែនតើបងប្អូនចាសម្រាប់បងប្អូនដែលគាត់ចង់ចូល steam អីអាចយកបល័យនេះទៅបានចង់ចូល steam ចាចេញពី steam ជំរឿខ្ញុំប្រាប់ណាបល័យនេះណាបងប្អូនចូល steam បងប្អូនលាបតែបល័យតែមួយមុខបានហើយពេលដែលបងប្អូនចេញពី steam បងប្អូនមួយទឹកមួយទឹកមែនអត់ដោះសាប៊ូមែនអត់អញ្ចឹងបងប្អូនលាប3មុខនឹងចូលគ្នាមកហើយខាត់5 10នាទី20នាទីកន្លះម៉ោងតាមយើងមានពេលវេលា1ម៉ោងក៏បានដែរស្រែកយើងមានពេលវេលាទេចាកាត់ហើយយើងដោះសាប៊ូលាងទឹកចេញលាបលេមកបងប្អូនអញ្ចឹងហើយវាឆាប់សវាឆាប់ភ្លឺចាបើយើងលាបលេលាយលាបលេច្រើនដូចខ្ញុំចេះណាលាបលេលាបអីច្រើនខ្ញុំលាបលេច្រើនណាអញ្ចឹងយើងត្រូវការជំរុះចានៅជាតិលេដែលវាកកស្ទះនៅលើរុនរោមនៅលើស្បែកយើងបើយើងដោះតែសាប៊ូតែមួយមុខក៏វាអត់ជ្រះល្អដែរបងប្អូនអញ្ចឹងវាលាបលេមិនងាយសទេអញ្ចឹងយើងត្រូវចាដោះ scrub ដែរបងប្អូនណាមួយអាទិត្យខាត់ធ្វើម៉េចឲ្យបាន2ដងចា2ដងទៅ3ដងព្រោះអាធម្មជាតិទេវាអត់មានអីត្រូវកាត់ស្បែកទេវាអត់មានប៉ះពាល់ដល់សុខភាពដូចថ្នាំខាត់ទេមួយអាទិត្យខាត់ម្ដងកន្លះខែខាត់ម្ដងទេតែនេះយើងអាចខាត់បានចង់រងឲ្យក៏បានតាមតែយើងមានពេលវេលាតែបើអត់ពេលវេលាទេឲ្យយើងតិចបានមួយអាទិត្យ2ដងដែរបងប្អូនអញ្ចឹងបងប្អូនដែលគាត់ចង់បាននៅ scrub ធម្មជាតិចាសាច់ចាំបើជាលក្ខអាចតាក់ទងមកខ្ញុំបានបងប្អូន Hello បងអូនបងអូនលើកផ្ទៃមុខបងប្អូនទាំងអស់គ្នាបានប្រើរបស់ជាតិកាត់នៅបើសិនជានៅទេបងប្អូនអត់ប្រើល្អជាងចាប់ផ្ដើមប្រើរបស់សុតសុតទៅបងប្អូនណាកុំឲ្យមានបញ្ហាមុខដូចខ្ញុំឥឡូវនេះមុខខ្ញុំក្នុងដំណាក់កាលព្យាបាលឡើយទេបងប្អូនចាអញ្ចឹងបងប្អូនបើសិនជាបងប្អូនដែលគាត់មានកូនទៅទៅធំទៅទៅកំមុំអីកុំឲ្យប្រើរបស់ជាតិកាត់អីបងប្អូនណាឲ្យគាត់ប្រើរបស់សុតសុតទៅទូរបស់សុតវាឃើញផលយឺតប៉ុន្តែថ្ងៃមុខបងប្អូនមុខគាត់នៅតែក្មេងមុខគាត់នៅតែថ្លាអញ្ចឹងជាំអាចរួយក៏គ្មានជ្រួញក៏គ្មានដែរបងប្អូនណាចាអញ្ចឹងដូចជំនាន់យើង10000 20000ម្សៅលាយលាយលាយអីយើងលាបអីព្រោះអីយើងមិនបានតែស្គាល់របស់ចារបស់សិតរបស់កូរ៉េរបស់អីណាដូចក្មេងៗឥឡូវទេតែភាគច្រើនក្មេងៗឥឡូវគាត់ដឹងច្រើនណាគាត់គាត់មិនលាបម្សៅលាយលាយលាយអីដូចយើងជំនាន់ហ្នឹងទេតែបើសិនជាបងប្អូនអាចផ្ដាច់បានក៏ផ្ដាច់ទៅដូចខ្ញុំឥឡូវខ្ញុំផ្ដាច់ហើយផ្ដាច់រយៈពេល1ឆ្នាំជាងហើយក៏ខ្ញុំលាបលេសុត1ឆ្នាំជាងដែរតែសួរថាស្បែកមុខខ្ញុំស្អាតនៅអត់ស្អាតទេបងប្អូនអត់តន់ស្អាតទេគ្រាន់ថាស្បែកមុខខ្ញុំឥឡូវមានសំណើមអត់ដូចលាបលេលាយម្សៅលាយទេណាអត់មានសំណើមទេតែតាំងពីខ្ញុំលាបរបស់សុតមកគឺមុខខ្ញុំមានសំណើមហើយអត់មានជ្រួញទេបងប្អូនមុខខ្ញុំបើតែមានបញ្ហាតែខ្ញុំអត់មានជ្រួញកតុយភ្នែកជ្រួញក្រោមភ្នែកជ្រួញអីអត់មានទេបងប្អូនណាអញ្ចឹងចាប់ផ្ដើមប្រើលេសុតទាំងអស់គ្នាទៅបងប្អូនចាបើផ្ដាច់បានក៏ផ្ដាច់ទៅទូវាមានបញ្ហាដំបូងមែនតែថ្ងៃមុខអាយុ45អីយើងលែងមានបញ្ហាហើយលែងលើមុខយើងចាហើយខ្ញុំឥឡូវនេះមុខខ្ញុំវាមានបញ្ហាខ្សោយដោយសារអីយើងផ្ដាច់ហ៎អញ្ចឹងវាពេលខ្លះទៅមុខខ្ញុំក៏វារោលវារោលលមាស់ក្រហមក្រហមកទូកទូលអីចឹងថ្ងៃខ្លះទៅក៏វាអត់មានដែរអញ្ចឹងវាដល់ថ្ងៃទេព្រោះអីស្បែកមុខយើងវាខ្សោយតែខ្ញុំនៅតែព្យាយាមលាបរបស់សុទ្ធចឹងឯងទោះឥឡូវហ្នឹងមុខខ្ញុំមិនស្អាតតែថ្ងៃអនាគតក៏ក៏ខ្ញុំជឿជាក់ថាវានឹងស្អាតចាបងប្អូនអញ្ចឹងបើសិនជាអាចបងប្អូនកុំប្រើអីជាតិកាត់ណាអញ្ចឹងខ្ញុំចាប់ផ្ដើមប្រើច្រើនណាខ្ញុំប្រើច្រើនមែនតើបងប្អូនរឿងអារបស់ជាតិសុតសុតនេះខ្ញុំចាប់ផ្ដើមប្រើសុតនេះតែខ្ញុំប្រើអត់ត្រូវទេបងប្អូនអើយខ្ញុំប្រើអស់ច្រើនមុខណាតែខ្ញុំមកត្រូវនឹងផលិតផលចុងក្រោយនេះចាហើយខ្ញុំក៏ខ្ញុំដើរជាមួយនឹងម៉ាស៊ីននឹងដែរបងប្អូនចុងក្រោយគឺខ្ញុំជ្រើសយកលេដែលខ្ញុំលាបរាល់ថ្ងៃនេះ មនុស្សបើគេចង់កែប្រែដើម្បីយើងគឺយើងនិយាយតែម្ដងឯងគេឈប់ហ្មងឬក៏គេគិតថាអ្វីដែលប៉ះពាល់អារម្មណ៍យើងគេអត់ធ្វើរឿងហ្នឹងឯងប្រសិនបើគេចង់ឲ្យទំនាក់ទំនងស្នេហាមួយនឹងអត់ប្រេះស្រាំទំនាក់ទំនងស្នេហាមួយនឹងមានសុភមង្គលគឺគេដឹងហ្មងថាចំ អឺខ្ញុំចង់ប្រាប់ថាខ្ញុំបើកទទួលបាច់ផ្កាណាចង់ឲ្យផ្កាឲ្យហើយមកខ្ញុំបើកចាប់បើកទទួលតាំងពីម៉ោងនេះរហូតដល់ម៉ោង2:10យប់ផុតម៉ោងហ្នឹងខ្ញុំលេងយកណាអញ្ចឹងចង់ឲ្យឲ្យហើយមកលោកបងអូនថ្ងៃនេះមកអួតផ្កាចាខ្ញុំបានមុនណាខ្ញុំបានមុនហើយខ្ញុំបានមុនថ្ងៃ14ឥឡូវក្នុងផ្កាខ្ញុំក៏មានស្រោមសម្បត្តិដែរតែខ្ញុំអត់មើលសិនថាប្រហែលអត់ដឹងដូចគ្នានេះតែតែមើលសិនចា អូយ មានទាំងលុយដុល្លារមានទាំងលុយខ្មែរបានប៉ាត់មែនណានេះមែនទេណាមិនលេងៗណាបានតែផ្កានេះសំខាន់ផ្កាមិនសំខាន់ហ្មងនេះសំខាន់នេះចាខ្ញុំរៀបបញ្ចេញក្រៅចារៀបបញ្ចេញក្រៅខ្ញុំណាគឺអាកក្អមពីរជាន់ស្រោមដៃស្រោមជើងអីចឹងណាតែបើគេរៀបចេញក្រៅគេស្លៀកពាក់ស្អាតបាតអីចឹងណាធ្វើខ្លួនធ្វើអីចឹងទៅតែបើការចេញក្រៅរបស់ខ្ញុំមើលហើយ